ឈុតនេះជាមួយនឹងពណ៌ឥឡូវហ្នឹងគឺគេសម័យឥឡូវគេនិយមជាមួយនឹងអូខេយើងពាក់អាវអីចឹងទៅគឺយើងពាក់ជាមួយនឹងឈុតពណ៌ហ្នឹងចឹងណាលក្ខណៈថាពេជ្រប៉ុន្តែយើងទៅដាំត្បូងតាមសម្ភារពាក់អញ្ចឹងយកឈុតនេះនេះបងប្អូនចានេះឈុតនេះណាបងប្អូនណាចាពណ៌នេះក៏មានពណ៌នេះក៏មានមើលទៅមិនមែនម៉ូតទេណាគឺម៉ូតផ្សេងគ្នាអានេះតែមកតំណក់អីប៉ុន្តែអានេះពីតំណក់ពីតង់ហើយអញក្បាលគេអញ្ចេះចឹងណាហើយចំណែកម៉ូតដែលខ្ញុំពាក់នេះវិញក្បាលអញ្ចេះចាហើយជៀនគេអញ្ចេះឆុងឃើញហ៎ហើយនេះកងគេអញ្ចេះឃើញហ្នឹងហើយអានេះម៉ូតនេះនេះកងគេតែយកមកដាក់ចូលគ្នាអញ្ចឹងអ្វីដែលសំខាន់សម្រាប់បងប្អូនចង់លក្ខណៈថាអ្នកដែលគាត់កលីបអ្នកដែលគាត់លេងខ្លួនអីអូយមកទាំងត្រូវបាច់ហ្មងហើយម៉ូតនេះប្រុសក៏ពាក់បានស្រីក៏ពាក់បានណាបងប្អូនណាចាប្រុសក៏ពាក់បានស្រីក៏ពាក់បានចាកងនេះក៏លយអស់ទោះនេះបងប្អូនណាខ្សែកងនេះលយអស់ទោះហ្មងញ៉េចៃកូននេះស្អាតចៃមកកំពុងសាំងឃើញចៃនៅក្រាស្អាតខ្លាំងណាស់មិនឃើញណាឃើញណាវិញអូននេះអ៊ូយស្អាតណាស់បងអូនអើយខ្សែកអស់ទោះខ្សែកអស់ទោះហ្មងនេះឃើញទេខ្សែកនេះមកខ្សែដូចជា 8-9,000 អូននេះ 9,000 ដុល្លារជាងអ่ะ 8,000-9,000 ដុល្លារស្អាតមែនតើហើយនេះក៏មានណានេះម៉ូតស្អាតណាអូយញាក់ញាក់ហ្មងនេះដាក់មកអស់តោះបងអូននេះចាមកជុំឈុតអស់តោះហ្មងចាមកខ្សែដូចជា 10,000 អូអានេះ 20,000 ជាងអូគ្រាប់ធំធំអានេះ 20,000 ជាងបងប្អូនហើយអានេះលក់វិញខាតតែឈ្នុលណាបងអូនណាចាពេជ្រស្អាតនេះចាស្អាតមែនតើបងអូនស្អាតហ្មងណាធនីពេជ្រសុទ្ធធម្មជាតិហ្មងចាធនីពេជ្រសុទ្ធធម្មជាតិជីករកហ្មងតនីហ្មងចាណាចាអញ្ចឹងអ្វីដែលបងប្អូនចង់បានហ្នឹងគឺបងប្អូនចាតលាក់ឆាបចូលពេកបានបងកវលពេជ្រតម្លៃ300ជាងមានហ្មងមានអូនបងអូនណានេះគាត់ចង់បានគ្រឿងពេជ្រល្អល្អចាកុំភ្លេចណាចាមកហាងពេជ្រយានាត្រីបងប្អូននេះចាអានេះគឺជាប្រភេទពេជ្រសុទ្ធធម្មជាតិជីករកបងណាចាឲ្យចំពោះពេជ្រស្អាតនេះវិញដូចខ្ញុំនិយាយអញ្ចឹងពេជ្រស្អាតហើយនឹងលក្ខណៈថាពេជ្រ color D គឺដូចគ្នាហ្មងចាគឺដូចគ្នាហើយខ្ញុំទៅនិយាយពេជ្រសុទ្ធធម្មជាតិដូចគ្នាប៉ុន្តែគ្រាន់ថានេះគឺខ្ញុំអាចលក់បានខាតតែឈ្នួលត្រូវទេចាពេជ្រស្អាតខាតតែឈ្នួលទេណាចាពេជ្រស្អាតគឺខាតតែឈ្នួលប៉ុន្តែតម្លៃដូចគ្នាតម្លៃដូចគ្នានេះខ្ញុំផលិតមកគឺខ្ញុំគិតថាចៃអូខេខ្ញុំកាត់នៅក្នុងនឹងហើយហ្មងដឹងថាហានយកមកលក់វិញគឺបងប្អូនខាតតែឈ្នួលទេឧទាហរណ៍ថា10,000 ដុល្លារ10,000 ដុល្លារបងប្អូនខាតទៅត្រឹម1,000ឬមួយក៏ប្រហែល100ចឹងទៅគឺតាមនឹងចឹងហ្មងបងប្អូនពាក់ប្រហែលឆ្នាំក៏នឹងទៅបងប្អូនមកយកអាវ៉ាន់លុយបងប្អូនទៅវិញបានដូចគ្នាឥឡូវខ្ញុំឧទាហរណ៍ថានេះ20,000ជាងអញ្ចឹង20,000ជាងខាតប្រហែលអញ្ចឹងអូអូខាតតែឈ្នួលទេបងប្អូនចាអញ្ចឹងណាដល់ពេលបងប្អូនចាប់ដើមលក្ខណៈថាចង់បានលុយវិញពាក់មួយឆ្នាំក៏ដោយ2ឆ្នាំក៏ដោយគឺយើងនឹងលក្ខណៈថាលក់វិញគឺខាតតែឈ្នួលទេអញ្ចឹងស្រួលអញ្ចឹងមកចែស្លៀកថ្ងៃនឹងឈុតស្អាតហើយអរគុណច្រើនអូនអរគុណថ្ងៃនេះខ្ញុំស្លៀកឈុតនេះគឺសម្រាប់កម្មវិធីសំពោធរឿងតាមចាប់ស្នេហ៍បងអូនសំពោធរឿងតាមចាប់ស្នេហ៍ចាតោះឥឡូវយើងមកមើលចាអញ្ជើញពេជ្រប្រុសទុំចូលដែរនេះ4,350ណាសម្រាប់ពេជ្រចាចាថ្ងៃនេះចាប់ស្នេហ៍មកដែរអរគុណច្រើនអរគុណអូនថ្ងៃនេះដោយសារបងមកពីសំពោធរឿងអូនមកពីសំពោធរឿងហើយយើងទៅញ៉ាំអីហើយនេះនេះ7,000ជាងបងអូននេះ7,000ជាងឲ្យស្អាតទេនេះចានិយាយរួមទៅគឺស្អាតស្អាតតែម្ដងណាខ្ញុំធានាថាពេជ្រសុទ្ធធម្មជាតិជីករកឲ្យពេជ្រនឹងមាសល្អណាស់ចាអូនអរគុណច្រើនអរគុណ
ពេជ្រលក់វិញខាត5%ប៉ុន្តែឥឡូវនេះពេជ្រគឺយើងឆ្នៃលក់វិញខាតត្រឹមតែឈ្នួលតែប៉ុណ្ណោះឥឡូវកន្លែងបងពេជ្រមានលក់ខាតតែឈ្នួលអូនណាឥឡូវបងកំពុងផលិតគ្រឿងចេញមកច្រើនបងធ្វើអ្វីបងសន្យាឲ្យគឺបងធ្វើបងនិយាយឲ្យគឺបងធ្វើបងអត់និយាយចោលទេឥឡូវនេះបានមកដល់ហើយចានេះប្រភេទពេជ្រសុខធម្មជាតិជីករោគដូចគ្នាប៉ុន្តែយើងលក់វិញខាតតែឈ្នួលទេណាអូនណាចាអានេះមួយខ្សែ10,000នេះអានេះ60,000ជាងអានេះមួយខ្សែនេះ60,000ជាងប៉ុន្តែយើងលក់វិញខាតតែឈ្នួលទេអូនលក់វិញខាតតែឈ្នួលទេប៉ុន្តែបើសិនជាលក្ខណៈថាចេះអូប៉ុណ្ណឹងបងអត់សូវអូនអត់សូវហ៊ានទិញទេចាអូនអត់សូវហ៊ានទិញទេប៉ុន្តែអូនចង់ពាក់អាហ្នឹងដែរប៉ុន្តែលក្ខណៈថាអូយើងពាក់ត្រឹមផ្លាទីនដាំត្បូងធម្មតាគឺយើងមានត្រឹមតា17,000-4,500អីគឺយើងអាចធ្វើបានអញ្ចឹងណាចាអញ្ចឹងយើងគឺមានឈុតស្អាតអស់អញ្ចឹងចាស្អាតអញ្ចឹងទៅដោយតារាថៃអរគុណច្រើនបងសូមស្អាតបែបខ្មែរអូនសូមស្អាតបែបខ្មែរនេះឈុតគេជាមួយកងដៃឈុតគេជាមួយនឹងនេះកងដៃអីអីអញ្ចឹងណាបងអូនចាំតើអ្នកស្លាញ់ចាស្គមអញ្ចឹងកាន់តែក្មេងហើយអរគុណច្រើនសូមម៉ូតូមួយបានទេលោកទៅអត់មានទេខ្ញុំមានលក់ម៉ូតូទេណាខ្ញុំមានលក់ម៉ូតូទេ